សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរនៅក្នុងថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានតេតិនតំណឹងថាអត់ដឹងថាលោកសុគាបួសរៀននៅវត្តណាហើយមានប្រវត្តិយ៉ាងដូចម្ដេចលោកដួងសុគាដែលជាតារាកំប្លែងដែលជាពិធីករប្រចាំស្ថានីយ៍ទូរទស្សន៍ CTN ត្រូវបានគេស្គាល់ថាជាតារាពហុជំនាញមួយរូបដែលមានទេពកោសល្យក្នុងសិល្បៈកម្ររកបានហើយចំពោះលោកដួងសុគាក៏ធ្លាប់នេះតើក៏ធ្លាប់បួសជាសាមណេរសិស្សបួសរៀននិងបម្រើក្នុងវិស័យពុទ្ធសាសនាផងដែរដែលក្រេបយកចំណេះដឹងជាច្រើនដើម្បីបម្រើនិងជួយលើកតម្កើងការអប់រំដល់ក្មេងៗចំនួនក្រោយតាមការឲ្យដឹងពីវត្តប្រាសាទនាងខ្មៅតារាកំ pl ែងស្ងួតនិងពិធីករដ៏ល្បីប្រចាំទូរទស្សន៍ CTN គឺសាមណេរសិស្សដែលចេញពីវត្តប្រាសាទនាងខ្មៅទោះបីជាលោកមានគេឈ្មោះល្បីល្បាញយ៉ាងណាក៏ដោយក៏លោកមិនភ្លេចពីធាតដើមកំណើតរបស់គាត់ដែរគាត់បានចំណាយពេលវេលានិងថវិកាជួយដល់អ្នកស្រុកកំណើតរបស់លោកជាក្រៅពីការអប់រំតាមរយៈកំ pl ែងលោកក៏មានក៏បានអប់រំតាមរយៈចាប៉ីអាយ៉ៃឆ្លើយឆ្លងឡាក់បាទនេះហើយគឺលោកដួងលោកសុគាដែលគាត់មកលេងវត្តមកគាត់ឲ្យធ្លាប់បួសហ្នឹងឥឡូវសូមបន្តព័ត៌មានបន្តទៀតប្រភពព័ត៌មានដដែលបានបន្តទៀតថាកាលពីថ្ងៃបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរកន្លងទៅលោកក៏បានអញ្ជើញចូលរួមសម្ដែងញ៉ាំងកម្មវិធីឲ្យកាន់តែសប្បាយរីករាយផងដែរអរគុណណាស់បងប្រុសដែលបានចំណាយពេលវេលាដ៏មានតម្លៃកម្លាំងកាយចិត្តថាវិការចូលរួមក្នុងកម្មវិធីហើយប្រជាពលរដ្ឋនៅក្នុងឃុំរវៀងស្រុកសំរោងខេត្តតាកែវសង្កឹមថានឹងបានជួបបងនៅថ្ងៃបុណ្យនឹងឡើងសាលានាវត្តប្រាសាទនាងខ្មៅនៅខែមករាឆ្នាំ2017ខាងមុខនេះសូមបារម្ភីព្រះនាងខ្មៅតាមជួយថែរក្សាឃុំក្រងថែរក្សាការពារបងប្រុសនិងក្រុមគ្រួសាររបស់បងនេះបញ្ជាក់ដឹងថាលោកសុគាជាមនុស្សតស៊ូម្នាក់ដែលមានដើមកំណើតពីខេត្តតាកែវហើយលោកក៏ជាសាមណេររបស់វត្តប្រាសាទនាងខ្មៅផ្ទាល់តែម្ដងចំណេះដឹងចំណេះវិជ្ជាដែលលោកទទួលបានគឺតែងតែចែករំលែកដល់មនុស្សចំនួនក្រោយតាមរយៈការច្រៀងចាប៉ីអាយ៉ៃឆ្លើយឆ្លងនិងការអប់រំបែបកំ pl ែងដែលធ្វើឲ្យអ្នកស្ដាប់មានអារម្មណ៍ទទួលបានទាំងចំណេះដឹងនិងការសប្បាយចិត្តនេះគឺលោកសុគាដែលកំពុងកូនចប៉ីនេះផងដែរបាទហើយលោកសុគាគឺមានដើមកំណើតទៅក្នុងខេត្តតាកែវគាត់ក៏ធ្លាប់បួសជាសាមណេរផងដែរនេះជារូបរបស់គាត់បាទសូមអរគុណច្រើនសម្រាប់ការតាមដានរបស់លោកអ្នកសូមកុំភ្លេច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗផងដែរ